រឿងមួយដែលខ្ញុំដកដាមក្នុងអារម្មណ៍របស់ខ្ញុំហើយខ្ញុំមានអារម្មណ៍នៅតែរំភើបហើយអរគុណព្រះអង្គដែលមានពេលមួយមានអ្នកជំងឺម្នាក់ឈ្មោះហៃហឿងគាត់បានអឺស្លាប់នៅ MMC នៅកន្លែង Urgent Care នៅពេលនោះដុកទ័រអឺអានដុកទ័រ Ellen ហើយនិង Andre បានធ្វើ ultrasound សម្រាប់អ្នកជំងឺហើយពេលនោះខ្ញុំឃើញគាត់ប្រមាថដកដង្ហើមខ្លាំងមែនទែនហើយខ្ញុំគិតថានេះជាដំណាក់កាលចុងក្រោយរបស់គាត់ហើយប្រហែលជាដុកទ័រមិនអាចជួយបានទេពេលនោះមានសម្លេងមួយបានខ្ញុំគិតថាការការរំលឹករបស់ព្រះជាម្ចាស់មកកាន់ខ្ញុំឲ្យអធិដ្ឋានសម្រាប់គាត់ឲ្យផ្សាយដំណឹងល្អពេលហ្នឹងខ្ញុំគិតថាខ្ញុំរត់ទៅហៅអ្នកដំណឹងល្អប៉ុន្តែព្រះថាតាមរយៈយើងក៏អាចនាំអ្នកជំងឺទៅកាន់ឋានសួគ៌បានដែរពេលហ្នឹងខ្ញុំបានប្រាប់គាត់ថាអ៊ំខ្ញុំអាចអធិដ្ឋានឲ្យអ៊ំបានអត់គាត់ថាបាននៅពេលហ្នឹងខ្ញុំបានឲ្យគាត់ថាតាមខ្ញុំថាឲ្យព្រះបិតាឲ្យសូមអឺគាត់ឈ្មោះទូបង្គំឈ្មោះហៃហឿងហើយសូមទ្រង់បានអត់ទោសរាល់អំពើបាបរបស់ទូបង្គំរាល់ទាំងអ្វីអ្វីទាំងអស់ដែលទូបង្គំបានធ្វើខុសសូមទ្រង់បានអត់ទោសឲ្យកូនផងនៅពេលនោះគាត់និយាយលេងរួចហើយហើយគាត់បានកាន់ដៃខ្ញុំហើយសម្លឹងមកមុខខ្ញុំហើយខ្ញុំអធិដ្ឋានឲ្យគាត់ហើយគាត់និយាយលេងរួចបន្ទាប់មកគាត់ក៏បានផុតដង្ហើមស្លាប់ទៅហើយគ្រប់អ្នកជំងឺទាំងអស់ដែលស្លាប់ខ្ញុំយំខ្លាំងមែនទែនខ្ញុំយំហើយខ្ញុំស្ដាយមែនទែនប៉ុន្តែចំពោះអ៊ំពេលដែលគាត់ស្លាប់ខ្ញុំមានអារម្មណ៍ថាខ្ញុំមានសន្តិភាពក្នុងចិត្តហើយខ្ញុំមិនមែនអដែលគាត់ស្លាប់ប៉ុន្តែខ្ញុំមានអំណរមួយថាមានមានចំនួនការឡើងនៅស្ថានសួគ៌មួយទៀតហើយខ្ញុំមានអារម្មណ៍ថាខ្ញុំនៅតែនឹកចាំអំពីការនោះដែរព្រះបានដាស់តឿនរំលឹកខ្ញុំឲ្យខ្ញុំដឹងថាតាមរយៈនៅក៏អាចនាំព្រលឹងវិញ្ញាណរបស់អ្នកជំងឺទៅកាន់ឋានសួគ៌បានដែរ អរគុណលោក មានឱកាសដើម្បីនិយាយដំណឹងល្អប្រាប់អ្នកជំងឺនៅមុខទូរទស្សន៍ហើយខ្ញុំមានឱកាសសួរសុខទុក្ខអ្នកជំងឺដែលឈឺដេកសម្រាកនៅ OMC ខ្ញុំមានឱកាសបានទៅបង្កើតក្រុមតូចនៅតាមភូមិដើម្បីនាំបងប្អូនថ្វាយព្រះអង្គខ្ញុំមានឱកាសរីកចម្រើនខ្លួនឯងដែរ OMC បានជួយខ្ញុំឲ្យខ្ញុំបានមានសមត្ថភាពថែមក្នុងការបម្រើព្រះហើយជួយដល់ព្រះវិហារខ្ញុំដែរ បាទខ្ញុំបានមានជំនឿរីកចម្រើនរៀងរាល់ថ្ងៃដោយសារពេលខ្ញុំមក OMC ខ្ញុំអត់ដឹងថាតើខ្ញុំត្រូវនិយាយអ្វីខ្ញុំតែងអធិដ្ឋានឬអានព្រះបន្ទូលមុនពេលយើងចាប់ផ្ដើមការងារយើងអានព្រះបន្ទូលយើងអធិដ្ឋានសូមព្រះសិននៅពេលយើងត្រូវនិយាយព្រះបន្ទូលប្រាប់គេប៉ុន្តែយើងត្រូវការចេះព្រះបន្ទូលដែរដូច្នេះធ្វើឲ្យយើងត្រូវការត្រៀមខ្លួនរហូតដូច្នេះធ្វើឲ្យខ្ញុំមានកាន់តែរីកចម្រើនមួយទៀតមានដុកទ័រធីមគាត់ជួយបរៀនខ្ញុំមួយសប្តាហ៍ម្ដងគាត់ចំណាយពេល discipleship ជាមួយខ្ញុំបង្រៀនខ្ញុំមួយសប្តាហ៍ម្ដងនិងដុកទ័រមេរីដែលគាត់ខាងផ្នែក counseling គាត់ជួយបង្រៀនខ្ញុំមួយសប្តាហ៍ម្ដងដែរនឹងធ្វើឲ្យខ្ញុំបានរីកចម្រើនទាំងសមត្ថភាពទាំងទំនាក់ទំនងជាមួយព្រះអង្គ។